10 គន្លឹះសំខាន់ដែលអាចជួយអ្នកឲ្យជិះឆ្ងាយពីបំណុល 1. រាល់ការចាយវាយតូចតាចដោយមិនគិតគឺជាជំហានមួយឆ្ពោះទៅរកបំណុលធំ 2. កុំខ្ចីលុយដើម្បីទិញរបស់ដែលអ្នកមិនត្រូវការឬមិនអាចមានលទ្ធភាពសង 3. ហ៊ានវិនិយោគលើខ្លួនឯងមិនមែនវិនិយោគលើវត្ថុដើម្បីសម្ញែងគេឡើយ 4. ធ្វើគម្រោងថវិកាចំណាយរបស់អ្នកគឺជាផែនទីបង្ហាញផ្លូវទៅកាន់ភាពរុងរឿង 5. សេរីភាពខាងហិរញ្ញវត្ថុចាប់ផ្ដើមនៅពេលអ្នកសម្រេចចិត្តរស់នៅក្រោមចំណូលរបស់ខ្លួន 6. រស់នៅសាមញ្ញដើម្បីអាចរស់នៅបានដោយសេរី 7. កុំយកសុភមង្គលមួយផ្លែតទៅប្ដូរយកទុកព្រួយហិរញ្ញវត្ថុយូរអង្វែង 8. កាត់បន្ថយឬលុបបំបាត់បំណុលគឺដូចជាការលើកចេញនៅអម្រែកដ៏ធ្ងន់ចេញពីស្មារបស់អ្នកដូច្នោះដែរ 9. ត្រូវចេះសន្សំលុយទុកដើម្បីការពារអ្នកពីព្យុះហិរញ្ញវត្ថុ 10. បង់រំលោះរបស់ដែលមិនចាំបាច់គឺជាស្ពាននាំអ្នកឲ្យទៅជាប់បំណុល បើអ្នកបង់រំលោះរបស់មួយតម្លៃពិតប្រាកដរបស់វាគឺមិនមែនតម្លៃនៅពេលទិញវាទេតែជាការប្រាក់ដែលអ្នកត្រូវបង់